ปรกนี้นิคชมสมัญจึงเป็นประโจรวมต้องออกนี้ไปพิสาตะเลือประเทศบอดจำนายจำบัดหนึ่งจำนายเหมือนจำบัดจำเบอร์จึงใจเป็นนี่บอกว่าก็ได้ทางเอาไว้เตะเจี๊ยจำนายจำบัดให้ไว้เตะเจี๊ยจำนายจำบัดบ่าวชุบบ่าวหล่อเป้ชายบัดเบียดแกหาทักกมรีแบกจันเนี่ยจัดตกท่าจิมดูมัดจัดให้ใจวีลอยนั่งทำเถื่อจำโกดายอดให้บัสันจียังบัดเบียดเป้ยังกมรีเป้ยังมัดจัดเป้ยังจำบัดท่าเอาไว้แต่เถื่อติงบันยังใจลอยยังเถื่อไอ้กรมกรุษายังไอ้ไปชมตะนังปัญหาไว้คละให้บัสันจียังถูกแบบนี้ตายยังนั่งตัวบานจุกใจไปคละในขนมกาโกสร้างชีวิตกรุษานั่งมกจมลอยบ่อจึงจานจังบัสันจีนิกญาโลดสไลปริมาณสดับมีนมติจบอลมีนบับปิดสาวจองโจรุ้มสมเจริญโจรุ้มจมูกในการที่ยื่นได้ทั้งไงนี้ยังมีนปอนใส่มือรูปได้มีนบับปิดสาวในขนมกาจ่ายลอยหนึ่งแต่ไปเตยยังหายท่าจ่ายจำโกได้ให้ไปเตยยังหายท่าจีจำนายจำปัดใช่ไปเตยจีจำนายมันจำปัดยังทั้งไงนี้ปอนใส่หนึ่งใจมันเล็กบับปิดสาวบับปอนไหนปอนทรวงอนุวัตกลองมาตัวตัวบานจุกเจ้จูนดาวไพรมิดบานตัวตัวดังต่างออกนี้ให้ยังอาจจับดาวมันอันดับวัดต่างออกนี้ท่าตาวิธีระบบพิเศษบางยื่นขนมตบซ้ายทั่วไม่ตามใบอาจตัวปานจุกใจยังมีตัวสับใบปะป้อนรองจำตัวสวากรมไพรมิดไพรมิดอาจตัวสับโจรมบานเดเป็นนี่แต่มีกรมการเงินกำปองใต้รองจำตัวคือเลยโซนดับปีพรำอุ่นรายการสับพรำอุ่นโซนดับบุญโซนดับพรำปีเรามาภายปีมารอยปีนังโซนการสับพรำปีแปดสับพรำแปดสับพรำมารอยปีโดยกรมใต้ปรับชั่วโมงกฎบำนองในการโจรมกรมการเงินหนึ่งให้ตุลทรัพย์ตลับตะเวงใครจีเนี่ยกรุกรองทวิการดฉลาดไว้สตับการวิธีเลิกปีลอยจับอารมณ์ขนมกัมวิธีเลิกปีลอยส้มโจรวมตามระยะเลยส้มดับปีปรับบุญรอยกายสับประบุญส้มดับบุญส้มดับพรำปีรอยมาเพย์ปีมือรอยปีหนึ่งส้มกายสับประปีแปดสับพรำแปดสับพรำมือรอยปีอันนี้พี่เยาว์เยื้องมินวัตถุมินขนมตบซ้ายในกระบาลนิ้งย้อมไม่ย้อมสอกโกเมนเทนจมีบสูบอนใส่จ้าจมีบสูบองใส่จ้าเอากุญจานส้มนายน้อมชั่วไอ้ปริมดสกอพองชั่วไอ้จ้านิ่งย้อมชั่วโมสกุลทีจ้าจ้านี่อายุสามมวยไอ้จ้าจ้าพอจับสู้ตัวเนี่ยจ้าจ้าให้ก็มีกระดูกสายหายได้จ้าเรียบการชนะน้าน้องนิ่งย้อมเรียบการตั้งปีชนะปีปอนปมบุญมาไหมอย่างยูไอยูไฮจ้าไม่ได้ยูไหมจ้าได้จำใจจำโกดายสันได้ใจเลยเถิดสันการนั่งจูบคณีสบายอยู่จะคณีอยู่ได้ให้ก็สมัยจะทายยืนหนึ่งรีบกาเตอร์จ้าให้อะไรนึกอตอมีนบอเตจ้าสาธุปุญญ์นึกยิงขมิ้นได้นะจ้าให้กระทายอยู่มั้นบันเยอะบออะไรนึกกระปองแต่จับประดามโยได้ให้บังจ้าโอ้ยมีในทาสันมีนพันกาทำเถื่อนะจ้าเถื่อนชั่นน้ำนั่งมองไงจ้ากระปองก็จับประดามโยชั่นน้ำนั่งได้จับประดามโยจึงมีในทำมีนวิธีซะทำเถื่อนสมัยแต่โยบดก็มีนพันกาทำเถื่อนได้ตมอมหึงใจเลยจะจังมันทอมได้จ้าจ้าคุณที่ว่าไงทัวร์กลางเงียได้จ้าห่อง่ายยมทวีการเงินในสถาบันเอ็นจีโอมวยกันเลยนี่นะแต่ยมก็จีสมาชิกระบอบกรมสันซอมประนีรีจ้าให้ก็จีกรมประชาพิบาลระบอบสมาชิกกรมซอมประนังได้จ้ายี่ตัวกรรมที่ยมพิจารณาครั้งครั้งกรมสันซอมนั่นเลยซาตาครั้งกรมนั่นคือประกายแมนเทนหรือเปล่าสู้สัมผัสไอ้ท่าโอ้ประกายประกายสัตว์ขมิ้นขมิ้นพิจารณาจ้าบ่บสันเชียปเชียปรอดยืงปิเศษอยู่บิจุนนะจับประดามทุกการงี้ต่างอ่านต่างอ่านคนนี้ก็ท่าปาเชียเจ๊ใจลุยนั่งเถื่อจำกู้ได้กันนะใช่ไหมไปเด็กกู้จำนายไปเด็กมันกู้จำนายใหญ่จ้าให้ไงได้ยังเย็นปีจำนายจำบ้านนั่งจำนายมันจำบ้านให้ปุ่มได้กอดประกอบระบอยได้ปกบางยมปุ่มได้บางยมกอดดูนึกแขกเนาะจ้าแขกกับปงทองมั้งบ้างจ้าอ่ะแล้วก็ตรายรายการมุ่นไปยิ่งก็ทเวอ NGO ได้แต่จะให้แม่ยิ่งก็อับมินทเวที่ก่อนเลยเตะหากก่อนเมื่อไทยตอมก่อนจ้าจ้าให้คนที่มันดังเป็นอยู่จ้าตามปีปีปอนมวยไปได้ประลองบัตรดุบจวบจ้าจังก็มันเลยพนมเป็นปีปอนมวยปีปอนปีจ้าจำนวนนั้นจ้าขาดนะเหมือนกันขาดกระปงทอมบองทอมจ้าจ้าบองปอนมาเนี่ยได้บองปอนยิ่งปมวยเนี่ยใส่บุ้นปลอกปี
កូនធីកូនទីម៉ានខ្ញុំជាកូនទី3តែមានគ្រួសារអស់ហើយចាអូចឹងអស់លីងណាមាននសល់ដែរនសល់ប្រុសពៅសល់ប្រុសពៅមួយចាស្រីមួយទៀតស្រីពៅនិងប្រុសពៅនសល់ពីរក៏អត់តន់កឹកគូអីចឹងណាគាត់អាយុ20ជាងដែរតែសួរគាត់ទៅគាត់ថាគាត់មិនតន់ពេញចិត្តចាអញ្ចឹងក៏អត់មានក្រុមគ្រួសារអត់មានបខំទេតាមតំណើរបស់ពួកគាត់ទៅចាអរគុណចង់សួរកន្ធីមកមួយសំណួរទៀតមុននឹងយើងប្រកាសលេខទូរស័ព្ទផ្សាយទៀតដើម្បីឲ្យប្រិមិត្តចូលរួមនៅក្នុងកម្មវិធីហើយជំរាបជូនផងថាកម្មវិធីដែលទូរស័ព្ទចូលរួមថ្ងៃនេះយើងចាប់រង្វាន់ទទួលបានអាយយឺតពីខាងធនាគារឯកជន ABA ចាអាយយឺតដ៏ស្រស់ស្អាតមួយពីមុនគឺយើងមានជាកញ្ចប់ដល់ក្រោយមកអត់ទាន់មានកញ្ចប់នឹងមានធំអាយយឺតនេះនឹងកូនសភើតូចមួយស្អាតទុកជាវត្ថុអនុស្សាវរីយ៍ថ្ងៃនេះយើងចាប់លេខទូរស័ព្ទពីមិត្តនៅចុងកម្មវិធីសំណួរមួយទៀតចង់សួរគុណធីថាសម្រាប់គុណធីផ្ទាល់គិតថាអ្វីទៅជាចំណាយចាំបាច់ហើយអ្វីទៅដែលយើងចាត់ទុកថាដែលគុណធីចាត់ទុកថាចំណាយមិនចាំបាច់ចាចាអរគុណបងចានៅសំណួរមួយនេះពិតជាសំខាន់សម្រាប់ខ្ញុំហើយក៏សម្រាប់មិត្តយុវ័យយើងដែរណាចាចាចង់សួរទៅមិត្តយុវ័យមួយដែរមុននឹងឆ្លើយថាអ្វីទៅជាចំណាយចាំបាច់និងមិនចាំបាច់មិត្តយុវ័យខ្លះធ្លាប់ធ្វើផែនការប្រចាំថ្ងៃពីការចាយលុយរបស់ខ្លួនឯងដែរអត់ចាខ្ញុំជឿជាក់ថាប្រហែលជាយុវជនយើងមួយចំនួនអត់បានចាប់អារម្មណ៍លើចំណុចហ្នឹងទេតែមួយចំនួនទៀតគាត់នឹងបានធ្វើផែនការហ្នឹងចាក់ស្ដែងដូចជាខ្ញុំអញ្ចឹងចាបានជាខ្ញុំសួរជំនួសហ្នឹងព្រោះដោយវាតាក់ទងគ្នាណាចាដោយសារតើយើងគិតថាចំណាយចាំបាច់ហ្នឹងគឺយើងនៅពេលដែលយើងបានលុយមកកញ្ចប់មកចាឧទោសថាយើងធ្វើការអញ្ចឹងអញ្ចឹងពេលដែលយើងបើកលុយចុងដើមខែចុងខែអញ្ចឹងយើងត្រូវទូទាត់ចំណាយចាំបាច់ដូចជាស្អីគេខ្លះត្រូវទូទាត់ភ្លាមភ្លាមយើងអាចរងចាំបានទេចំណាយចាំបាច់ហ្នឹងត្រូវទិញភ្លាមឬក៏ចាឧទាហរណ៍ថាយើងត្រូវជពាក់អំណុលធនាគារឬក៏ត្រូវបង់តុងទីនអញ្ចឹងណាបងអញ្ចឹងយើងត្រូវបើកលុយមកគឺយើងត្រូវតែទូទាត់ចំណាយហ្នឹងគឺជាចំណាយចាំបាច់របស់យើងដាក់ហើយទៅមិនទាន់ដល់ថ្ងៃចាទោះជាមិនទាន់ដល់ថ្ងៃក៏យើងត្រូវតែមានកាតព្វកិច្ចត្រូវតែបង់ជូនគាត់ដែរនិយាយហ្នឹងបែបធ្លាប់ជពាក់ធនាគារចាពីទៀននឹងចែករំលែកបងមិនអត់ទេចាចាហើយបន្ទាប់មកចំណាយមិនចាំបាច់ចំណាយមិនចាំបាច់ហ្នឹងដូចជាយើងទៅផ្សារទិញសម្លៀកបំពាក់ឬក៏ស្បែកជើងឬក៏គ្រឿង make up អីចឹងវាជាយើងចាត់ទុកថាវាមិនជាចាំបាច់សម្រាប់យើងទេនៅពេលដែលយើងចំណាយហេតុអីមកយើងចាត់ទុកថាហ្នឹងមិនចាំបាច់ព្រោះយើងអត់ក៏បានដែរមិនចឹងបងព្រោះឧទាហរណ៍ថាដូចកាអាយើងនៅមានកាអាស្លៀកពាក់មកកោកទៀតតាអញ្ចឹងបើយើងមិនចាំបាច់ទិញអាហ្នឹងក៏វាអត់មានបញ្ហាប៉ះពាល់ដល់យើងដែរតែបើសិនជាយើងទិញគឺប្រកាសជាប៉ះពាល់ដល់សេដ្ឋកិច្ចរបស់យើងហីចាហើយខ្ញុំឆ្លើយតបពីសំណួរហ្នឹងហើយខ្ញុំបកទៅកាត់ចំណូលចំណាយប្រចាំខែរបស់យើងវិញចានៅពេលបើសិនជាយើងមានផែនការច្បាស់លាស់យើងចេះកាត់ចំណូលចំណាយប្រចាំខែឬក៏ប្រចាំថ្ងៃយើងនឹងដឹងហើយយើងដាក់ណាចំណូលយើងរកបានប្រមាណហើយចំណាយយើងត្រូវអីខ្លះហើយយើងត្រូវលីសមួយទៀតចំណាយចាំបាច់និងចំណាយមិនចាំបាច់ហើយត្រូវមានកន្លោមមួយទៀតដាក់សន្សំប្រាក់ចាអាហ្នឹងគឺជាបញ្ហាសំខាន់មែនទែនរបស់មួយទៀតសន្សំហ្មងចាចាកន្លោមមួយទៀតចាកន្លោមមួយទៀតគឺសន្សំប្រាក់គុណធីចាយកន្លោមហ្មងបងរកចាយដែរចេះបងមានកន្លោមតែមួយគត់ខ្ញុំកន្លោមខ្ញុំ5បងមានចំណាយចាំបាច់មិនចាំបាច់ណាហើយសន្សំប្រាក់ហ្នឹងគឺជាកន្លោមទី2បន្ទាប់ពីទូទាត់ហើយចំណាយសន្សំប្រាក់ហ្នឹងកន្លោមទី2តាមមកបានចំណាយមិនចាំបាច់មិនចាំបាច់កន្លោមទី3ចាហើយមួយទៀតហ្នឹងគឺចំណាយទូទាត់ទៅគ្រួសារទៅឪពុកម្ដាយក្មេកអីចឹងណាចាហ្នឹងយើងដាក់កន្លោមទី4អីចឹងទៅចាហើយជាទូទៅគឺខ្ញុំជ្រើសរើសគឺកន្លោមសន្សំប្រាក់ហ្នឹងចំណាយចាំបាច់ហ្នឹងខ្ញុំយកពីរហ្នឹងគឺជាគោលការណ៍របស់ខ្ញុំសំខាន់បំចាជាអត្ថប្រយោជន៍នៅពេលដែលខ្ញុំបើកលុយមកគឺខ្ញុំត្រូវតើ2កន្លោមហ្នឹងគឺខ្ញុំធ្វើម៉េចខ្ញុំត្រូវមើលថាវា everything វា fine ហើយនៅបើមិនជាអត់ទេគឺខ្ញុំត្រូវធ្វើម៉េចដើម្បីឲ្យ2ហ្នឹង complete ទី1គេមិនចំណាយចាំបាច់ចាំបាច់ចាចាមួយទៀតចំណាយមិនចាំបាច់អូតែ2ហ្នឹងឯងបាញ់ចាយចាបាញ់ចាយ2ហ្នឹងហើយបន្ទាប់ពីហ្នឹងគឺអត់ទេបងសន្សំប្រាក់សុំទៅបងចំណាយចាំបាច់ហើយសន្សំប្រាក់ចាហើយមិនបានមិនចាំបាច់អូមិនចាំបាច់ទី3ចាទី3ហើយមួយទៀតហ្នឹងបន្ទាប់បន្សំចាបន្ទាប់បន្សំហ្នឹងវាអាចចូលក្នុងសន្សំប្រាក់ក្នុងចំណាយមិនចាំបាច់ហ្នឹងដែរក៏ប៉ុន្តែខ្ញុំបែងចាយកន្លោនរបស់ខ្លួនខ្ញុំណាទី5អីគេទី5សម្បត្តិចំនួនទឹកប្រាក់បងចាអញ្ចឹងហ៎មិនបាច់ចាយជា5អញ្ចឹងហ៎ចាទឹកប្រាក់សរុបចាទឹកប្រាក់សរុបបងខ្ញុំមានចាំបាច់មានសន្សំប្រាក់សន្សំមិនចាំបាច់បន្ទាប់បន្សំចាចាបន្ទាប់មកលុយសរុបថាឃើញណាអញ្ចឹងបែងចាយអញ្ចឹងខ្ញុំរហរៀនតាមចារៀនបងអត់ខំហីបង
យើងចេះហើយលោកពិធីនឹងពីណាមកអឺដោយសារតែខ្ញុំចូលក្រុមស្ត្រីកម្មតនចូលអត់តនចេះចាការពីអត់តនចូលខ្ញុំចេះតែកត់ចំណូលចំណាយធម្មតាខ្ញុំអត់បានបែងចែកសន្សំឬក៏អីទេតែដល់ពេលដែលខ្ញុំបានចូលទៅក្រុមស្ត្រីនឹងទៅហើយខ្ញុំបានទៅរៀនវគ្គបណ្ដុះបណ្ដាលផ្សេងៗទៀតតាក់ទងទៅនឹងសហគ្រិនស្ត្រីតាក់ទងនឹងមុខជំនួញប្រកបរបរអាជីវកម្មអញ្ចឹងណាហើយខ្ញុំក៏រៀនស្វែងយល់ពីហ្នឹងទៅមកខ្ញុំថាអូបើសិនជាយើងបែងចែកអញ្ចឹងខ្ញុំគិតថាប្រហែលជាប្រសើរចំពោះយើងវាព្រោះយើងម្ដងតិចម្ដងតិចអញ្ចឹងមកអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមធ្វើតាមវិធីហ្នឹងទៅមិញមានអីចង់បន្ថែមទៀតតាក់ទងនឹងថាចំណាយចាំបាច់ហ្នឹងយើងធ្វើពេលណាសន្សំហ្នឹងយើងធ្វើពេលណាហើយចាំបាច់ហ្នឹងគូធ្វើមកចាំសន្សំអីហ្នឹងចាជាទូទៅនៅពេលដែលយើងបើកលុយមួយខែមកយើងបើសិនជាយើងអ្នកធ្វើការយើងដឹងថាលុយយើងប្រមាណចំណូលរបស់យើងហើយចំណូលអីខ្លះដែលយើងរកបានអ្នកខ្លះគាត់មានចំណូលប្រាក់ខែហើយនិងចំណូលការងារខាងក្រៅរបស់គាត់បន្តផ្សំព្រោះឥឡូវសម័យឥឡូវយុវវ័យខ្ញុំទាំងគេគឺត្រូវតែមានហ្មងយើងមិនអាចពឹងផ្អែកតែទៅលើចំណូលរបស់ស្ថាប័នតែមួយមុខទេអញ្ចឹងយើងត្រូវមានយើងត្រូវប្រើជំនាញរបស់យើងស្អីគេខ្លះដែលយើងអាចប្រើខាងក្រៅបានអញ្ចឹងណាអញ្ចឹងនៅក្នុងមួយខែហ្នឹងប្រហែលថាយើងរកបាន5ទៅ600ហើយយើងប្រាក់ខែយើងមកថា600ឬក៏700ចុះអញ្ចឹងចំណាយបន្តផ្សំរបស់យើងថាមួយខែហ្នឹងយើងរកបាន200បន្ថែមទៀតអញ្ចឹងយើងចំណូលរបស់យើងមួយខែយើងបានប៉ុណ្ណឹងអញ្ចឹងនៅពេលដែលយើងបានចំណូលប៉ុណ្ណឹងយើងមកមើលចំណាយចាំបាច់ចំណាយចាំបាច់របស់យើងត្រូវទូទាត់ទៅខាងណាដូចខ្ញុំលើកជំរាបជូនបងមកអញ្ចឹងឧទាហរណ៍ខាងធនាគារតុងទីនសិតទៅចាំបាច់សិតទៅចាំបាច់ទៅព្រោះចាមិនអាចអត់បងបានទេចាហើយ2ហ្នឹង3ហ្នឹងចាបន្ទាប់មកយើងមើលថាតើលុយយើងនៅសល់ប្រមាណបន្ទាប់ពីយើងទៅមហូបគិតបងអត់នៅក្នុងចំណាយចាំបាច់ហ្នឹងមហូបហ្នឹងជាទូទៅខ្ញុំមកដាក់ក្នុងចំណាយចាំបាច់ទេព្រោះមួយខែហ្នឹងគឺខ្ញុំដាក់ថាមួយខែខ្ញុំចាយអស់$50ចុះព្រោះដោយសារតែអីនោះចំណាយទូទៅទឹកភ្លើងអីដាក់ក្នុងទឹកភ្លើងក៏នៅក្នុងជាមួយគ្នានឹងដែរតែគ្រាន់តែខ្ញុំដឹងថាចាជាមួយចំណាយចាំបាច់ហ្នឹងមួយខែខ្ញុំដឹងតែ50ទឹកភ្លើង50មហូប50អញ្ចឹងខ្ញុំដឹងថាក្នុងមួយខែ100ហ្នឹងខ្ញុំដកទៅហើយទាំងថ្លៃផ្ទះទាំងថ្លៃអីចឹងណាទាំងថ្លៃព្រោះដោយសារតែខ្ញុំនៅ2អ្នកគ្រួសារអញ្ចឹងខ្ញុំធម្មតាខ្ញុំអត់លើឡើងចុះឲ្យភ្លើងរបស់ខ្ញុំចាអញ្ចឹងនិយាយមកវិញនៅពេលដែលខ្ញុំទូទាត់អីហើយខ្ញុំមើលថាតើលុយខ្ញុំទៅសល់ប្រមាណអញ្ចឹងខ្ញុំអត់ទាន់ទៅចំណាយអីផ្សេងផ្សេងទេគឺខ្ញុំត្រូវយកវាមកដាក់ក្នុងក្រុមសំហើយក្រុមសំខ្ញុំមិនមែនមានតែក្រុមសំតែមួយវិញទេគឺខ្ញុំមានក្រុមសំជាច្រើនទៀតមានក្រុមសំ Lady នឹងផងមានក្រុមសំខាង SD ផងខាងនេះខាងនោះផងចាព្រោះយើងត្រូវតែបង្កើតក្រុមសំផ្សេងផ្សេងទៀតយើងយកលុយ5រៀល10រៀលយកទៅចូលដើម្បីយើងមកថាយើងដាក់ផែនការរបស់យើងថា5ឆ្នាំឬក៏10ឆ្នាំទៀតយើងនឹងបានលុយក្នុងក្រុមសំនឹងប្រហែលជាប្រមាណលុយចាអញ្ចឹងលុយនឹងចាចាយើងត្រូវដាក់ថាគេខ្លួនឯងអញ្ចឹងណាបងតែសួរថាខ្ញុំចាប់ពាក់គេចាប់ពាក់ដូចតែគ្នាហ្នឹងចាចាដាប់ទៅមិនសូវពិបាកម៉ានទេប៉ុន្តែគេលោអនុវត្តទៅគេលោវាអាចប៉ះទង្គិចឬក៏មានឧបសគ្គអីអត់ប្រកបជាមានបងមិនអត់ទេចាអរគុណលើកទឹកចិត្តប្រិយមិត្តទាំងអស់គ្នាថាតាធ្លាប់ធ្វើកម្រងផែនការដោយគន្ធីអត់ហើយគាត់ថាអ្វីទៅជាចំណាយចាំបាច់ហើយអ្វីទៅជាចំណាយមិនចាំបាច់អ្នកខ្លះថាកម្រិះអាចក្តាប់ពេកហ្នឹងបាត់បង់ហើយមិត្តភ័ក្រអីណាពិសេសអាចបាត់ធ្វើឲ្យអាចមានបញ្ហាក្នុងគ្រួសារក៏មានដែរបើសិនតែយើងខាងចាំបាច់ចាំយើងប្រើដូចគុណធីចឹងអាចមានគ្រួសារបើសិនគ្រួសារអត់យល់ពីកម្រិតរបស់យើងអត់ធ្វើការដូចយើងអត់បានចូលរួមជាមួយយើងក្នុងសង្គមដូចយើងប្រហែលជាគិតថាប្រពន្ធខ្លួនឯងក៏គេហៅអងអត់ទៅវិសាគំរីមិនចេះលុយខ្លួនឯងបានដាក់អីអីគួរຫມាត់ចាត់ខ្លាំងម៉េះទៅគេមានបញ្ហាវិញបាត់យល់គ្នាអាចចាអញ្ចឹងគួររៀបចំធ្វើម៉េចដើម្បីកុំឲ្យមានបញ្ហានឹងកើតឡើងចាឲ្យយុវជនគួរតែធ្វើកម្រងនឹងអត់គួរតែចេះចាយលុយថាអាណាចំណាយចាំបាច់ឬក៏អាណាដែលចំណាយមិនចាំបាច់នឹងគួរធ្វើអញ្ចឹងអត់ចាហើយចំណេញបានអីបន្ទាប់ពីយើងចាប់ផ្ដើមធ្វើបែបនេះចាពួកអីតាំងពីផ្សាយកម្មវិធី ABA មកមានក្រុមការងារខ្ញុំម្នាក់គេប្រាប់ថាគេបានជោគជ័យមួយតែមុនគេខ្ចាស់ជាងតកក500ស្អីស្អី1000 2000ទិញទឹកទិញអីតាមផ្លូវឥឡូវទេបើគេទៅណាគេទឹកគេនៅផ្ទះគេទឹកពីផ្ទះទៅគេដាំពុះឆ្អិនសុខភាពគេល្អទៀតដូចខ្ញុំដែរបងតែញ៉ាំតែញ៉ាំមិនទឹកពើ500 1000អីលែងទៅហើយចាគេថាអត់ចាំបាយមានទឹកខ្លួនឯងណាយើងទិញរបស់ណាដែលជួយដល់សុខភាពផងដែរចាជាងកាលអ្នកខ្លះទៅផ្សារចោះនាំគ្នាសុកសុកអូទៅផ្សារលេងហីចាគាត់ដល់ទិញអីណាចាតែចាដល់ឡើងទិញមករបស់មកក្ពលុះទៅមើលក្នុងទូអត់មានដៃប្រើសោះចាអរគុណច្រើនអញ្ចឹងសូមប្រិមិត្ត
ដែលមានបទពិសោធន៍នៅក្នុងការចាយវិលលុយត្រឹមត្រូវដែលយើងចាត់ទុកថាចំណាយចាំបាច់និងចំណាយចាំបាច់ហ្នឹងសូមចូលរួមចែករំលែកបទពិសោធន៍និងមានចម្ងល់អីសួរមកកាន់គុណធីផ្ទាល់តាមប៉ុនទូរស័ព្ទលេខ012 999 014 055 222 102និង0978585102ដោយគ្រាន់តែប្រាប់ឈ្មោះគោលបំណងនៃការចូលរួមក្រុមការងារយើងនឹងហៅទូរស័ព្ទត្រឡប់ទៅវិញវិធីលើពីលុយផ្ដល់ជូនចំណេះដឹងហិរញ្ញវត្ថុដ៏សម្បូរបែបលើពីលុយគឺជាលុយដែលស្ទូចមិនចេះអស់សូមចូលរួមតាមទូរស័ព្ទ012 999 014 015 222 102 097 85 85 102ចា៎ឥឡូវនេះទទួលស្វាគមន៍ប្រិមិត្តយើងមួយរូបសិនខ្ញុំភ្លេចឈ្មោះហើយមិញក្រុមការងារប្រាប់ដែរតែឥឡូវតែសោចភ្លេចកាន់ឈ្មោះជម្រាបសួរចា៎ Alo ចាសូមឆ្លើយផងចាឈ្មោះអីចាតុលាណាចាតុលាស្រីឯងស្មាប្រុសមិញស្រីដែរបងចាពីខាងណាមកអូនបងខតទៅពីខាងបាត់ដំបងចាបងខខាងទីបាត់ដំបងអឺបាត់ដំបងចាតុលាយុម៉ាណៃបងយុ19 ឆ្នាំធ្វើការងារអីដែរឬក៏នៅផ្ទះទេបងនៅផ្ទះតែបងចាឆ្នាំហើយបងឡើងទៅថៃវិញអូទៅធ្វើការនៅថៃអូនណាចាអីមកលេងចូលឆ្នាំនៅយូរសឹងអីហ៎ឆាប់មកម៉េះចាមានគ្រួសារអីបងអឺមានគ្រួសារបែបនៅគ្រួសារពេកហ៎មិនមកចាអើកូនឯងគ្រួសារទៅថៃដែរអត់ទេចាប់ថាម៉េចបងអឺតុលាគ្រួសារនៅថៃដែរឬក៏គាត់នៅស្រុកខ្មែរនៅថៃតែបងនៅចាសាមីអូននៅថៃចាមកផ្ទះហ្នឹងមកម្នាក់ឯងអញ្ចឹងឯងគ្រួសារនៅថៃណោះចាឆ្កែហ្នឹងបែបចង់និយាយទូរស័ព្ទដែរឃើញតុលានិយាយទូរស័ព្ទអើកូនជីទូទៅអូនអូននៅឆ្ងាយពីវិទ្យុទីកំអយសលេងឆ្កែឬជាងសលេងអូនចាតុលាតុលាប្រាក់ខែជីទូទៅយើងធ្វើការហ្នឹងបានប្រហែលជាប៉ុន្មានគិតជាមធ្យមអូនតើបងធ្វើការថ្ងៃបានថ្ងៃ330បង330តែណាមួយថ្ងៃណោះហើយដែលចេះគិតថាអីគួរទិញរបស់គួរទិញរបស់មិនគួរទិញអីដែលគិតអញ្ចឹងហ៎របស់គួរចាយមិនគួរចាយអូនគិតអត់ទៅចេញសំមកអត់ទៅចេញសំមែនណាហើយចេះស្ដាប់គន្ធីបកស្រាយមិញហ្នឹងយល់ហ៎គិតថាខ្លួនឯងហ្នឹងនឹងអនុវត្តបែបហ្នឹងហ៎ចាគិតទៅមួយថ្ងៃបើគិតជាចំណូល300បាតជាងហ្នឹងគឺស្មើនឹង10ដុល្លារបើគិតលុយខ្មែរវាបាន40000ណា40000ដែរហើយចាយមួយថ្ងៃអស់ប៉ុន្មានខ្ញុំទៅបងអូនត្រីបងអូនមួយថ្ងៃបាន600បងអូនវិញបាន330ចាបោកចូលគ្នាច្រើនដែរចាយតាមួយថ្ងៃអស់ឲ្យបង500មួយថ្ងៃចាយអស់500ដាក់ទូរស័ព្ទស្ដាយចាមួយថ្ងៃចាយ500ចាលើសចំណូលរបស់គាត់ហ្នឹងមួយថ្ងៃគាត់បានតែ330ចាមួយថ្ងៃគាត់ចាយអស់500យកលុយព្រៃចាយចាគាត់បានចំណូលចាយលុយខ្លួនឯងអត់ចាចាយលុយខ្លួនឯងអត់គ្រាន់ផងចាគុណធីអាចឆ្លើយតបមិនដោយសារបងអូនមិនដាច់ទូរស័ព្ទចាតាមមើលទៅដូចទលាយពេកចាយដូចខ្ចាស់ខ្ជាយពេកចាមិនដឹងថាបងអូនស្រីចាយទៅលើអីគេខ្លះព្រោះអីបើសិនជាប្អូនត្រូវគិតគូរឡើងវិញណាបើសិនជាប្អូនរកចំណូលបានតែ330នៅក្នុងមួយថ្ងៃអញ្ចឹងបើប្អូនចាយ1500សួរថាតើប្អូនយកលុយមកពីណាមកចាយតើបានលុយមកពីណាអន្សំចាសូម្បីតែខ្ញុំក៏រកវិធីអន្សំអត់ឃើញដែរក៏មិនតែអញ្ចេះប្អូនស្រីអាចអញ្ចេះបានបើសិនជាចំណាយមួយថ្ងៃ500ហ្នឹងប្អូនកាត់បន្ថយទៅចាបើសិនជាយើងលីសមកមួយថ្ងៃយើងចាយអីគេខ្លះចាយើងទិញអីគេខ្លះចាយើងតារាងទិញមកថាចំណាយណាដែលចាំបាច់ឬក៏មិនចាំបាច់យើងយកតែចាំបាច់មកបានហើយឧទាហរណ៍ថាមួយថ្ងៃហ្នឹងយើងត្រូវទិញបាយថាទិញអង្ករចុះថាមួយថ្ងៃយើងទិញអង្ករអស់1 គីឡូមិនដឹងប៉ុន្មានបានទេថា10បាតចុះហើយត្រូវទិញកាហ្វេណាឬក៏ត្រូវទិញម្សៅឬក៏ត្រូវទិញអីអញ្ចឹងកាត់បន្ថយទៅកាហ្វេមិនបាច់ញ៉ាំទិញទេឬក៏ត្រូវទិញទឹកខាងក្រៅទឹកហ្នឹងមិនបាច់ទិញទេយើងយកពីផ្ទះទៅទៅអញ្ចឹងណាបងហើយមកថាគ្រឿងម្សៅអញ្ចឹងយើងក៏មិនបាច់ទិញដែរយើងដកឲ្យវាចាយ
អត់ស្អាតសិនទៅបងប្អូនស្រីជឿបងចា៎ក្នុងណាបានណាអានឹងអាចដាក់នៅខ្ទង់ណាផ្សេងពីចំណាយនឹងទៅកុំដាក់នៅក្នុងចំណាយចាំបាច់ព្រោះអីយើងមើលទៅបងអូនស្រីដូចជាលោមើលបាត់ចិត្តណាគាត់ចាយ expand គាត់នឹងខ្ពស់មែនតើយើងអត់បានសួរគាត់លំអិតទេថាភាសាស្រាលៗចាសុំទោសបងចាអត់បានសួរបងអូនស្រីថាតើបងអូនស្រីចាយអីលើខ្លះអញ្ចឹងបងចេះតើគិតសម័យមើលឲ្យណាអញ្ចឹងយើងទៅតថាថ្លៃកាហ្វេមកកាហ្វេមកថងហ្នឹងបើតថា20បាតចុះព្រោះយើងមិនដឹងថានៅខាងហ្នឹងគេចាយលុយបាតគេលុយបាតគេមិនដឹង20បាតគេស្មើប៉ុន្មានលុយយើងដូចថាយើងមកកាហ្វេធម្មតា3000ចា3000ទៅ4000អញ្ចឹងមួយថ្ងៃយើងមួយថ្ងៃ20បាតរឿងកាហ្វេអញ្ចឹងទៅរឿងអីទៀតមកថាម្ហូបទិញម្ហូបញ៉ាំអញ្ចឹងញ៉ាំ20បាតទៀតវា40បាតហើយអញ្ចឹងបងអូនត្រូវមើលថាអញ្ចឹងចំណាយចាំបាច់មកថាម្ហូបយើងត្រូវតែចាំបាច់ទិញឲ្យអាចអត់បានទេត្រូវតែទិញអញ្ចឹងយើងតាក់ថាហ្នឹងយើងត្រូវចំណាយ20បាតតែកាហ្វេយើងចាំបាច់អត់អញ្ចឹងយើងអត់ចាំបាច់ប៉ុន្មានទេបងអូនបើសិនជាយើងតែញៀនបើសិនអត់ញ៉ាំកាហ្វេធ្វើឲ្យគាត់ធ្វើការអត់កើតចាអញ្ចឹងយើងខ្ញុំគិតថាមិនអីទេយើងអាចកាត់បន្ថយបានយើងអាចមករយៈពេលមករយៈពេលដែលយើងត្រូវការកាហ្វេហ្នឹងយើងអាចកាត់បន្ថយទៅមកថាមួយថ្ងៃយើងញ៉ាំ2ដងឬក៏3ដងព្រោះអ្នកដែលញៀនហ្នឹងគឺគាត់ញ៉ាំមួយថ្ងៃទៅ2ដងអញ្ចឹងមួយថ្ងៃ3ដងឬក៏2ដងយើងកាត់មកត្រឹមម្ដងបានហើយចាអញ្ចឹងខ្ញុំគាត់ថាមួយថ្ងៃម្ដងវាគ្រប់គ្រាន់ហើយអញ្ចឹងកាត់បន្ថយយូរនឹងអាចនឹងអត់ញ៉ាំហ្មងបើសិនជាយើងអត់ទាន់មានចំណូលច្បាស់លាស់អញ្ចឹងណាអញ្ចឹងបងអូនស្រីងាកមើលមកខ្លួនឯងវិញអញ្ចឹងទៅហើយបងគាត់ថាយើងនឹងមើលចំណាយរបស់យើងអញ្ចឹងហើយចំណូលរបស់យើងអញ្ចឹងហើយយើងបងគាត់ថាបងអូននឹងអាចនៅសល់លុយហើយហើយលុយហ្នឹងគឺបងអូនត្រូវតែយកទៅសន្សំដោយវិធីណាក៏បានដែរតែសំខាន់គុំយកទៅដាក់កលៀតផ្ទះអញ្ចឹងនៅតាមជាងផ្ទះចិត្តសោកទៅសោកមកណាកាកោកណោកាត់អស់ហើយចាជាពិសេសកូនជ្រូកអីហ្នឹងក៏អាចយកល្អក៏មិនបាច់ដាក់ក៏បានដែរបងអូនយកទៅបើកណនីឬក៏ដាក់នៅក្រុមសំនៅក្នុងភូមិបើសិនជាបងអូនមានសមាគមបងអូនអាចបើកជាសមាគមសំប្រាក់នឹងទៅយកលុយយើងទៅដាក់ទៅដើម្បីឲ្យលុយនឹងវាកើតលុយកាលណាយើងសំដាក់ដោយនៅផ្ទះខ្លួនឯងដោយដាក់នៅកន្លែងកលៀនជាងអីហ្នឹងវាអត់កើតលុយទេវាកើតតែកាធាចាបើសិនជាយើងទៅដាក់ធនាគារវាប្រកាសជាបានឡើងការប្រាក់ហើយអញ្ចឹងយើងចំណេញយើងអាមកថានៅសល់ចាឲ្យថាតានៅសល់យ៉ាងហោចណាស់ក៏10បាតឬក៏20បាតនៅក្នុងមួយខែហ្នឹងក៏យើងຕົកចិត្តដែរថាយើងលុយយើងវាកើនការប្រាក់បន្តិចម្ដងអញ្ចឹងនៅពេលដែលយើងមានបញ្ហាថ្ងៃក្រោយយើងអត់បាក់យើងមានលុយយើងស្រាប់អញ្ចឹងយើងត្រូវតែឆ្លៀតក្នុងការសំហ្នឹងចាអរគុណនិយាយទៅថាយើងត្រូវធ្វើនេះធ្វើនោះធ្វើអញ្ចឹងដើម្បីអីចាគុនធីទី1ដើម្បីជីវិតយើងផ្ទាល់នឹងបងព្រោះអីបើសិនជាយើងមិនគិតគូរពីខ្លួនឯងតើអ្នកណាមកគិតគូរខ្លួនយើងនៅពេលដែលយើងឈឺនៅពេលដែលយើងអត់លុយឧទាហរណ៍ថាយើងឈឺយើងត្រូវការប្រើលុយបើសិនជាយើងអត់មានផងយើងត្រូវមកពីណាទឹកខ្ចីគេបានខ្ចីបានតែម្ដង2ដងបានចុះបញ្ចូល3ដងគេមានមុខណាឲ្យតែយើងខ្ចីរហូតហើយពេលយើងខ្ចីយើងមានអីសងគេវិញចាអញ្ចឹងវាពិបាកតែខ្លួនយើងផ្ទាល់នឹងឯងជីវភាពយើងក៏ពិបាកនៅតាមនឹងដែរតែបើសិនជាយើងចេះអន់សំចេះអីច្បាស់លាស់ខ្ញុំគិតថាយើងទោះបីយើងជពាក់គេក៏យើងមានផែនការរបស់យើងគឺមានលុយរបស់យើងក្នុងដៃទៅការសងគេចាស្ដាប់មើលទៅបើដូចបងប្អូនប្រជាប្រដ្ឋពិសេសយុវជនណីមានគម្រោងមានផែនការដូចកន្ធីអញ្ចឹងហើយខ្ញុំគិតថាមានគោលដៅច្បាស់លាស់ណាច្បាស់ជាថ្ងៃណាមួយនឹងទិញបានរបស់មួយដែលយើងចង់បានហើយបើសិនយើងអត់បានគិតយើងគិតតែបច្ចុប្បន្នថាចាយធ្វើម៉េចឲ្យតែគ្រប់ថ្ងៃហ្នឹងដល់ពេលអនាគតស្អែកខាន់ស្អែកមួយឆ្នាំ2-3ឆ្នាំមួយទៀតលុយរបស់យើងអត់សល់អ្វីដែលយើងចង់បានវាអត់បានដូចចិត្តទេចាត្រូវតែជួនកាលដល់3-4ឆ្នាំអត់មានគិតឥឡូវពីឥឡូវហើយដល់3-4ឆ្នាំក្រោយស្រាប់ឃើញគេមានឡានមានផ្ទះល្អៗចង់បានដល់ចង់បានអត់មានលុយណាទិញព្រោះយើងអត់បានគិតផែនការពីមុនអរគុណច្រើនប្រិមិត្តអាចបន្តចូលរួមជាមួយនឹងកម្មវិធីយើងបានបន្តទៀតដែលយើងមានទូរស័ព្ទ3ប្រព័ន្ធគឺលេខ012 999 014 015 222 102និង097 85 85 102ចាសជួបសុភ័ក្រកំពង់ចាមជំរាបសួរសុភ័ក្របាទជំរាបសួរចាសអរគុណសុភ័ក្រយុមាណាសុភ័ក្រកាត់ទូចូលឆ្នាំនឹង3ហើយចាហើយពីមុនមកធ្លាប់ចេះគិតរឿងចៃវាយលុយអីត្រឹមត្រូវអត់នោះបើសិនជាខ្ញុំផ្ទាល់តាមពីក្មេងរហូតដល់ខ្ញុំប្រពន្ធហ្នឹងគឺខ្ញុំឆ្លងកាត់ឧបសគ្គច្រើនណាស់ប្រពន្ធចាអញ្ចឹងការលុយកាក់អីខ្ញុំរកខ្លួនឯងតាមពីក្មេងតាំងពី15ឆ្នាំឡើងការរៀនសូត្រអីចឹងណាចាអញ្ចឹងដែលខ្ញុំរស់ក្នុងស្ថានភាពបែបហ្នឹងខ្ញុំដឹងពីអារម្មណ៍ខ្លួនឯងហើយចាអញ្ចឹងដែលខ្ញុំចង់ចូលរួមនេះព្រោះលុយវាមិនងាយនឹងរកទេចាបាទមិនប្រហែលណាយើងនិយាយសាមញ្ញថាយើងពិបាករកចា
បាទបើគំរូខ្ញុំគាត់ខ្ញុំចេះដែរគិតលុគិតគូលុយទុកដាក់អញ្ចឹងចាបាទគិតមិនអូនសាក់ទ្រុសទ្រួនតិចតិចមកចែកម្លែកប័ណ្ណពិសោធន៍ដល់មិត្តភ័ក្តិយើងផងបាទដូចខ្ញុំរងថ្ងៃអញ្ចឹងចាយវាយហើយឬគាត់សន្សំអញ្ចឹងចំណុចដែលល្អគឺយើងដាក់ធនាគារនឹងត្រូវហើយចាតែគាត់ថាបើសិនជាយើងអត់មានការចាំបាច់ថាលុយនឹងយើងត្រូវប្រើប្រាស់អញ្ចឹងណាចាអញ្ចឹងយើងកុំអាចយន់តដាក់ធនាគារលុយនឹងយើងមានគម្រោងដូចថាព្រឹកអានេះខ្ញុំនិយាយបទពិសោធន៍ផ្ទាល់ចាចាដូចថាខ្ញុំមានលុយកាន់នៅក្នុងដៃចឹងខ្ញុំអត់មានគ្រួសារទេតែខ្ញុំគិតជាចម្បងអាណាខ្លួនឯងហើយទីមួយខ្ញុំគិតថាខ្ញុំឃើញគេរកស៊ីមួយដូចថាយើងចេះចុះយើងមានកន្លែងបើកកន្លែងជាស្តង់លក់មួយណាចាចឹងខ្ញុំឃើញគេបើកមួយថ្ងៃហើយខ្ញុំក៏បើកដែរខ្ញុំបើកស្តង់លក់អីមួយចឹងយើងត្រូវការចំណាយលុយហើយអាលុយដែលយើងសល់ប្រហែលខ្ញុំគិតថាអត់មានយកលុយដែលសល់ហើយយកទៅធ្វើអ្វីចាយចាស់ជាអត់ប្រយោជន៍គ្រឿងសហាដូចថាគ្រឿងលុយឆាយចឹងណាខ្ញុំអត់ទេសម្ភារៈលុយឆាយអត់ទេចាបាទខ្ញុំទៅយកលុយចំគិតមកថាចំលុយហ្នឹងធ្វើម៉េចឲ្យចំណេញឲ្យចំណេញដូចថាជាងទៅបើកទៅទិញហាងអីមួយទៀតឬក៏ទិញសូបអីមួយទៀតណាចាអញ្ចឹងគឺអាហ្នឹងចំណេញផលប្រយោជន៍ដល់យើងវិញចាឥឡូវសួរបកទៅសុភ័ក្រវិញព្រោះយើងនិយាយពីចំណាយចាំបាច់និងចំណាយមិនចាំបាច់សម្រាប់សុភ័ក្រអ្វីខ្លះដែលជាប្រចាំថ្ងៃប្រចាំខែហ្នឹងដែលជាចំណាយចាំបាច់របស់សុភ័ក្របាទអរគុណច្រើនខ្ញុំបើគិតថាចាំបាច់បន្តខ្លួនអ្នកណាក៏ចាំបាច់ដែរតែចាំបាច់វាអត់ចំគោលដៅចារាល់ថ្ងៃនេះបាទបើចំគោលដៅមហូបអាហ្នឹងគឺចំគោលដៅច្បាស់លាស់ហើយ 100% គឺគោលដៅមហូបអាហ្នឹងណាចាបាទចំណុចមួយហ្នឹងត្រឹមត្រូវហើយមកចំណុចផ្សេងទៀតដូចតែលើកឡើងមិញដូចកញ្ញាគុនធីគាត់លើកឡើងថាគេមិនមែនកញ្ញាទេអ្នកនាងចាបាទហ្នឹងហើយហើយដូចថាយើងញ៉ាំកាហ្វេឬគ្រឿងសំអាងណាចាចេះខ្ញុំថាបច្ចុប្បន្នឥឡូវយើងអាគ្រឿងសំអាងហ្នឹងយើងមិនអត់ឲ្យប្រើតែគាត់ថាបើអាចចាំបាច់ទេសឹមយើងប្រើតែបើមិនអាចចាំបាច់យើងបាច់ពេញចាំប្រើទេព្រោះដូចកាហ្វេក៏ដែរយើងគួរញ៉ាំសំញាំដូចខ្ញុំអីកាហ្វេគាត់ថាថ្ងៃដល់តែខ្ញុំឃ្លីនខ្លាំងបាត់នឹងញ៉ាំណាចាហើយគួរតែដាក់ខាយណាហើយកាហ្វេហ្នឹងមិនអត់ប្រាក់ខែយើងឯងយើងសុំទូយើងនិយាយអញ្ចឹងតែយើងតែអ្នកអត់ប្រាក់ខែកាហ្វេហ៎យើងអត់ខ្លួនឯងទេអញ្ចឹងបាទយើងឃ្លានសំយើងមិនណាចាំបាច់សំយើងញ៉ាំទៅតែបើថាយើងដាក់រាល់ថ្ងៃអញ្ចឹងអានេះគឺវាអត់ប្រើមានចំណាញ់ទេចាហើយនិយាយរឿងទិញសម្ភារៈវិញសុភ័ក្រនៅក្នុងទូមើលមានអីខ្លះដែរគិតថាទូកាអាវឬក៏ទូសម្ភារៈខ្លួនឯងហ្នឹងទិញមកដែរប្រើប្រាស់ហើយមានទេខ្ញុំគិតថារបស់អ្វីដែលខ្ញុំចង់ទិញមួយបំណងដែលខ្ញុំគិតថាខ្ញុំចង់ទិញឥឡូវអញ្ចឹងណាចាខ្ញុំគិតរយៈពេល5ទៅ6ខែថារបស់ហ្នឹងខ្ញុំទិញអាហ្នឹងដូចថាយើងចង់បានខ្លាំងហើយវាមានការចាំបាច់ហ្មងហីទីហួសេរីអរខ្ញុំគិតថាហួសេរីអត់សំខាន់ដល់របស់ដែលខ្ញុំស្រឡាញ់ខ្ញុំនៅតែនឹកឃើញអញ្ចឹងហើយសំខាន់យើងគិតឲ្យច្បាស់ហើយយើងអត់មានថាចំណាយលុយទៅវាអត់ប្រយោជន៍ទេអញ្ចឹងរយៈពេលដែលយើងត្រូវការទិញយើងត្រូវគិត3ខែទៅ4ខែហើយទាំងអារបស់ហ្នឹងចង់បានប៉ុន្តែទៅ3ថ្លៃថោកវិញយើងចំណាយឲ្យចំគោលដៅអញ្ចឹងមួយហើយយើងទិញមកយើងប្រើបានមួយឆ្នាំអត់បាន4 5ឆ្នាំទៅមុខទៀតអញ្ចឹងគឺចំណុចហ្នឹងដែលវាអត់ប្រយោជន៍យើងមានចំណេញដល់យើងមកអីល្អល្អម៉េះកំឡោះនេះមានគ្រូសានៅភ័ក្រនៅខ្ញុំនៅកន្លោះទេអូចាជាគោលដៅរបស់ខ្ញុំហ្មងចាបាទហើយខ្ញុំលើកឡើងមួយចំណុចទៀតសង្គមមករស់នៅឥឡូវហ្នឹងក្មេងៗដែលគាត់ធំឡើងអញ្ចឹងគាត់អត់ទៅយកចំណុចសំខាន់ដាក់ខ្លួននេះអញ្ចឹងគាត់យកពេលវេលាចំណាយគេហៅពេលវេលាដូចជាបុរាណគាត់ថាពេលវេលាគេមានប្រាក់ណាចាអញ្ចឹងនេះរស់ក្នុងមួយថ្ងៃដូចជាមានប្រាក់បើយើងមានកម្លាំងចេញធ្វើការទៅមានប្រាក់ហូរចូលហើយតែដូចយុវជនមួយចំនួនឥឡូវគាត់អត់ធ្វើអញ្ចឹងឯងគាត់យកពេលវេលាដូចតែតោះចូលនោះចូលនេះអញ្ចឹងណាចាអញ្ចឹងវាអត់ចំណេញឯងតែបើយើងចូលពេលវេលាធ្វើការបានតិចតួយើងនឹងទៅចូលហើយឯងហើយសំខាន់សម្រាប់របស់ខ្ញុំគឺខ្ញុំអនាគតនេះខ្ញុំគិតដល់គ្រួសារថាយើងរស់វាឆាជីវិតនេះគឺមិនរស់តែយើងដែរយើងនឹងមានកូននឹងមានប្រពន្ធតរមុខទៀតចាបើយើងសុំលុយសុំកាក់មកអ្វីគ្រប់យ៉ាងបើមិនតែយើងមានហើយយើងមានគ្រួសារទៅកូនយើងអីចឹងគ្រាន់តែយើងមកយល់ចង់គាត់ថាណាការដែលពុកនៅក្មេងពុករធ្វើការនេះឥឡូវពុកបានមកចប់បោះឲ្យកូនធ្វើមិនឲ្យបានកំណត់ព្រោះថាដូចពុកដូចម្ដាយអីចឹងណាល្អហើយប៉ុណ្ណឹងឯងបាទហើយមើលឃើញគេនៅសុភ័ក្រឃើញណាប៉ុន្តែមិនតន់ច្បាស់អូនារីដែលបានភ័ក្រហ្នឹងសំនាងចាហើយភ័ក្រដែលបាននារីហ្នឹងក៏សំនាងដូចគ្នាចាខ្ញុំគិតថាគេល្អដែរបើមើលទៅរាល់ថ្ងៃចាមិនបានជួបគ្នាត្រូវហើយមើលទៅបានបាទដូចគាត់ថាយើងឃើញគ្នាទៅមកហ្នឹងលក្ខណៈ2ឆ្នាំហើយខ្ញុំសុបិតតែមិនបាច់គ្រឿងសុំវិរៈទេសុបិតតែគ្រូសាស្ត្រគាត់យើងត្រូវតែមើល2ឆ្នាំទុកសិនណាតែរឿងដែលខ្ញុំត្រូវការមើលហ្នឹងនៅ3ឆ្នាំតទៅមុខទៀតចាអរគុណច្រើននេះនៅយូរយើងមានគោលដៅបាទដឹងថាមាន
បងប្អូនជឿក៏បងប្អូនយុវជនយុវនារីហ្នឹងមានការគិតគូរដូចសុភ័ណ្ឌហ្នឹងប្រហែលទេណោះប្រហែលជាបានតែត្រឹម 60-70% ក៏បានដែរអរគុណណាសុភ័ណ្ឌមានអីចង់សួរមកកាន់គុនធីហ៎ហើយអានៅនឹងគុនធីក៏ខ្ញុំធ្លាប់ដឹងការដែរគាត់សន្សំលុយដែរគាត់មានតារាងរបស់គាត់ដែរចាដឹងពីណាមកដឹងមិនតែដឹងមុនហ្នឹងទៀតបាទព្រោះខ្ញុំយល់ពីអារម្មណ៍មនុស្សម្នាក់ម្នាក់ចឹងខ្ញុំយល់ស្វែងយល់ហើយការបាច់ចំណាយគាត់ចេញមកចឹងខ្ញុំដឹងគ្រប់លក្ខខណ្ឌដែរតែជួបគុនធីមែននិយាយហ្នឹងនិយាយនេះត្រាប់ជួបគុនធីការដែលនិយាយស្ដីរបស់គាត់មកគាត់ខ្ញុំអាចដឹងថាគាត់ហ្នឹងក៏មានកម្រងជាតារាងដែរតារាងទៅទុកតារាងទៅចាយចឹងខ្ញុំដឹងហ្មងចាព្រោះអារម្មណ៍មនុស្សកាលណាដែលយើងសំដីដូចមិនថាខ្ញុំមិនថានឹងគុនធីទេពេលយើងនិយាយទៅយើងយល់ពីអារម្មណ៍ដូចគ្នាចាចឹងខ្ញុំត្រូវតែគិតចំណាយខ្ញុំយកមកចាំណាតអគាត់ប្រហែលជាមានតារាងគម្រោងច្បាស់លាស់របស់គាត់ហើយចាខ្ញុំខ្ញុំយល់បាទអរគុណច្រើនអរគុណណាសុភ័ក្រចាបាទអរគុណច្រើនសុខសប្បាយចាជម្រាបលាសូមឲ្យជោគជ័យនៅក្នុងមុខរបរហើយនឹងការចាត់ចែងលុយកាក់ពិសេសឲ្យមានភក្ដីណាដែលមានការយល់ដឹងហើយចេះគិតគូរដូចសុភ័ក្រអញ្ចឹងចាអរគុណដល់ជួបប្រិមិត្តមួយរូបទៀតសិនណាចាជម្រាបសួរចាជិះសួរបងចាពីខាងណាមកអូនអឺខ្ញុំទៅតាមវិខាងខាត់កាចេះតើបងកាចេះឈ្មោះអីខ្ញុំឈ្មោះមនីរតមនីរតឈ្មោះបុរសទៀតណាចាមនីរតយុវម៉ានហ្នឹងបងទី2ចាចាសុខសប្បាយសុខសប្បាយអូនរតយុវម៉ានហ្នឹងរតខ្ញុំអាយុ23ឯងបង23ណាមិនដែរអ្វីដែលប្រិមិត្តលើកឡើងពីកំពង់ចាមនេះសុភ័ក្រហើយនឹងភ្នៀវរបស់យើងក្នុងបន្ទប់ផ្សាយយល់ឃើញមិនចំពោះរតអឺខ្ញុំយល់ឃើញថាល្អចាំតាមបងប្រុសមិញបើបានបើពីណាបានគាត់ធ្វើស្វាងមិញមិនដឹងល្អប៉ុណ្ណាទេចំណែនគេមែនបងចំណែនដែរចាហើយបើបងស្រីវាក្មេងវិញបងគន្ធីវិញចង់ទៅសារហ្មងបងជាភរិយាដ៏ល្អណាស់ចាចាចាបងមានផែនការចាយវាច្បាស់លាស់ចំណែកតែខ្ញុំមានផែនការដែរប៉ុន្តែមិនទាន់ច្បាស់លាស់ហ្នឹងតែបើអត់ទាន់ច្បាស់លាស់នៅទៅកន្លែងណាចាយចាំគោលដៅមិនចាំគោលដៅនឹងមិនខ្លះឥឡូវខ្លះតែចាយខមិនចាំបាច់ណាធ្លាប់ចាយរបស់ដែរមិនចាំបាច់ទៅលើចំណាយមិនចាំបាច់នឹងច្រើននេះធ្លាប់បងចាដូចជាអីខ្លះអូនដូចជាពេលខ្លះខ្ញុំចាយទៅលើការទិញសម្លៀកបំពាក់ចាក្នុងទូណែនហ្មងណាចាក្នុងទូនម៉ែមិនខ្អែលខ្វះទេប៉ុន្តែតែនៅប្រាក់ខ្លួនឯងថាអូដូចជាមិនពេញចិត្តសោះខ្អែលមានប៉ុណ្ណឹងឯងគ្រប់គ្រាន់ចង់ទិញថែមទៀតតែឡើងគួយស្ដាយអត់ឡើងគួយស្ដាយក្រោយអត់របស់ខ្លះគួយស្ដាយក្រោយស្ដាប់បងនិយាយហើយអូយស្ដាយក្រោយច្នៃលុយអស់ច្រើនទៅលើរឿងអស់ហ្នឹងចាចាចាមានអីទៀតហើយដល់ពេលខ្ញុំខ្លួនឯងបើប្រឡេកមកមើលប្រាក់ខែវិញវាទូទាត់នឹងការចំណាយដូចជាថាការស៊ីមកពុះរបស់ខ្លួនអញ្ចឹងណាបងចាចាដូចវាមិនបានសល់អីសោះតែបានស្ថាបបងស្រីនិយាយទៅមានផែនការច្បាស់លាស់អញ្ចឹងខ្ញុំរសារពួកខ្ញុំប្រាក់ខែខ្ញុំ340ហើយការរកខែត្រូវតែដកប្រាក់ខែ100ដុល្លារហ្នឹងផ្ញើទៅកាន់អ្នកផ្ទះចាចាហើយត្រូវតែដក100ដុល្លារទៀតទៅទុកសំអត់ធ្វើអីទាំងអស់100ហ្នឹងគឺដឹងទៅទុកហើយចាហើយនៅសល់140ទៀតហ្នឹងគឺសម្រាប់ថាចាយវាទូទៅប្រចាំថ្ងៃរបស់យើងចាហ្នឹង140ហ្នឹងអត់ហ៊ានដកថាទិញក្រអៅឬក៏និយាយថាចង់ដៃកាគេឬក៏យើងមានដំណើរកំសាន្តអីទៅណាអត់មានទេដកលុយក្នុងណាចាដកលុយក្នុងណាចាយវាផ្សេងផ្សេងចាចាយវាផ្សេងផ្សេងទិញក្រអៅទិញអីយកលុយក្នុងណាក្នុង140ពួកអី200ទៀត100ដកឲ្យគ្រួសារ100ទៀតត្រូវដាក់សំអញ្ចឹងណាអញ្ចឹង140ហ្នឹងថ្លៃទឹកថ្លៃភ្លើងថ្លៃផ្ទះចា150ហ្នឹងហូបអាហារប្រចាំថ្ងៃឬក៏យើងទិញសម្ភារៈចាំបាច់របស់យើងសម្រាប់យើងមនុស្សស្រីអញ្ចឹងណាបងចាចាប៉ុន្តែនៅចំណាយមិនចាំបាច់ណាទៀតដែលបងប្អូនគិតថាគួរតែកាត់បន្ថយសម្រាប់ខ្លួនឯងនៅពេលស្ដាប់កម្មវិធីហើយអឺសម្រាប់ខ្ញុំចំណាយមិនចាំបាច់ព្រោះជាពេលខ្លះកម្មវិធីការបំអីអញ្ចឹងណាបងការបំបើយើងអត់ទៅបើយើងអត់ទៅមិនកើតមិនបាត់បង់ទៅហើយអាហ្នឹងចាំបាច់តាប៉ុន្តែបងចន្ទធីនិយាយមិញថាវាអាចនឹងបាត់បង់មិត្តភ័ក្ដិចាប៉ុន្តែបើសិនជាយើងបើសិនជាយើងគិតថាអញ្ចឹងខ្លួនយើងអាចនឹងក្រទៅថ្ងៃក្រោយណាចាគាត់ធីនមិនបាននិយាយហ្នឹងអត់មែនបងអត់បាននិយាយពាក្យហ្នឹងផងទេបងអត់និយាយទេប៉ុន្តែខ្ញុំដឹងថាបើសិនជាយើងអត់គិតបានច្បាស់ពេលហ្នឹងយើងទៅថ្ងៃស្អែកទៅយើងបាច់ពោះហើយចាចាយើងសម្រាប់រត់គិតថាទៅការគេទៅកម្មវិធីហ្នឹងអាហ្នឹង
ខ្ទង់ចំណាយមិនចាំបាច់ទេចំណាយវាមិនចាំបាច់ប៉ុន្តែពេលខ្លះមិត្តភ័ក្តិដែលយើងស្គាល់ចិត្តស្និទ្ធយើងថាខានមិនបានអាហ្នឹងយើងអាចទៅបានដូចជាទីហោតាខែហ្នឹងខ្ញុំមាន5រោងគាត់នឹងការអញ្ចឹងណាមិត្តភ័ក្តិចិត្តស្និទ្ធមាន2ខែពីហ្នឹង3អ្នកទៀតគាត់ថាយើងស្គាល់គ្នាអញ្ចឹងណាវាសើចចិត្តស្និទ្ធថាយើងមើលទៅទៅណាគាត់ទៅក៏ហៅគេអត់មកវិញអញ្ចឹងក៏សុខចិត្ត3រោងទៀតអត់ទៅអញ្ចឹងទៅតែ2រោងអញ្ចឹងមើលប្រមាលមើលទុកទៀតអញ្ចឹង3រោងទៀតអត់ចាំបាច់តែមើលអញ្ចឹងដែរចាឥឡូវមានអីសួរមកគុណធីបន្ថែមចង់សួរថាតើតាផែនការចាយលុយចាយវិញរបស់ខ្ញុំអញ្ចឹងវាត្រឹមត្រូវអត់បងចាពួកខ្ញុំសំថា140ហ្នឹងខ្ញុំបើសិនជាខ្ញុំដកចងដៃទេឬក៏ខ្ញុំត្រូវការទិញសម្លៀកបំពាក់ខ្ញុំប្រកាសចាយ over លុយរបស់ខ្ញុំហ្នឹងហើយ100ដុល្លារទៀតខ្ញុំមិនអាចសំបានខ្ញុំដកយកមកចងដៃកាសគេឬក៏ខ្ញុំត្រូវធ្វើដំណើរត្រឡប់ទៅលេងផ្ទះមួយខែម្ដងហើយអញ្ចឹងណាបងរត់ចុះនៅសុកសុកដែរទៅផ្សារហើយដល់បាថាទៅផ្សារហើយដើរទិញនេះទីនោះហើយស្រាប់ប្រជុំរបស់មួយឃើញស្អាតប៉ុន្តែយើងមិនប៉ងពីផ្ទះទៅទេអាហ្នឹងធ្វើម៉េចទិញអត់ខ្ញុំសម្រាប់ខ្លួនខ្ញុំអាហ្នឹងខ្ញុំអាចហាមចិត្តខ្លួនឯងបានខ្លះអានងហើយដែលមិនចាំបាច់ហ៎តែមិនហាមបាននងហើយចាយើងកំពុងនិយាយរឿងហ្នឹងហើយចឹងការឃើញដាំងរបស់នេះរឿងឆ្ងាញ់ណាស់តំណងទិញហីដល់ទិញអត់ដែរដឹងថារបស់នេះឆ្ងាញ់ហីគេទិញទៅអត់ញ៉ាំបោះចាយដល់ទិញចឹងការទិញលើសទៀតទេលើសយើងអត់ត្រូវញ៉ាំណាយើងញ៉ាំអត់អស់ចាចឹងការរបស់ថាយើងត្រូវទិញហ្នឹងយើងត្រូវមើលដែរមិនចាំតែទិញទេយើងមើលថាតើគុណភាពវាមិនដែរយើងប្រើទៅអាចប្រើបានរយៈពេលប្រមាណចាថាតើយើងទិញហ្នឹងយើងអាចមកប្រើប្រាស់ហ្នឹងវាស័ក្តិសមនឹងតម្លៃដែលយើងទិញហ្នឹងមកអត់គុណភាពរបស់វាប្រើណាបើមិនយើងអត់គិតទៅរឿងហ្នឹងទេយើងប្រកាសជាចំណាយវាយើងខ្ជិះខ្ជាយអត់មានការផលទេចាចឹងការយើងញ៉ាំអីឆ្អែតទេស្រាប់តែឃើញអីដូចសាច់គោមកចកាហ៎អើអីគេបាត់អីយ៉ាងចាបន្តទៀតតែឆ្អែតតែចិញ្ចៀនអីយ៉ាងទៅរបស់ដូចថាមិនត្រូវញ៉ាំផងក៏ទៅញ៉ាំដែរតែគេទាំងយើងចាអត់ទាំងអស់ហ្នឹងខ្ញុំធ្លាប់ជួបឯងបងនៅថ្នាក់មិត្តភ័ក្តិរបស់ខ្ញុំមួយគ្នាហ្នឹងថាអូយហែងកំរិះម៉េះអត់មានចាយគ្រាន់តែប៉ុណ្ណឹងដែរចាចាអរគុណច្រើនអញ្ចឹងចង់ដឹងថាតើការចាយវីរបស់បងអូនរាល់ថ្ងៃហ្នឹងវាត្រឹមត្រូវអត់ណាចាចាអរគុណច្រើនអញ្ចឹងជីទូទៅនឹងយើងសល់មួយខែ200អ140 140ហ៎ចា140សម្រាប់ចំណាយទូទៅចារត់បងសួរមួយទៀតរត់ដាក់លុយសន្សំហ្នឹងតាមវិធីណាដាក់លុយសន្សំនៅក្នុងធនាគារ100ណាឬដាក់នៅធនាគារ100ចាមិនធម្មតាដែរហ្នឹង100ចា100ច្រើនចាទៅថាជីតុកថារៀងគ្រាន់បានដែរហើយប្រាក់កាយយើងទៅ300ជាងណាហើយយើងបានសល់100ទៅហើយចាអរគុណតែប៉ុណ្្នឹងឯណាជំរាបលាណាចាចាអរគុណច្រើនបងចាអរគុណចាសូមជួយគុណធីចាចាអរគុណបងអរគុណរដ្ឋឃើញរដ្ឋសួរថាតើការចំណាយបរដ្ឋហ្នឹងត្រឹមត្រូវអត់ការរៀបចំផែនការបរដ្ឋត្រឹមត្រូវពរដ្ឋយ៉ាងហោចណាស់ក៏បាន100ចូលក្នុងកងក្នុងការសន្សំហើយបងសួរមិញថារដ្ឋសន្សំតាមវិធីណារដ្ឋថាដាក់ចូលក្នុងកងធនាគារចានឹងក៏សុទ្ធជាជម្រើសដ៏ល្អហើយត្រឹមត្រូវទៀតចាចាតែមួយទៀតបើសិនជារដ្ឋអាចរកវិធីសាស្ត្រនៃការសន្សំនឹងទៀតណាពួកដាក់ចូលនេះនៅក្នុងធនាគារយើងដឹងថាបានឡើងការប្រាក់ហើយតែយើងមិនដឹងថាតើនៅពេលដែលយើងខ្ចីត្រឡប់មកវិញតើយើងចង់ខ្ចីអត់នៅថ្ងៃណាមួយណាចាអញ្ចឹងបើសិនជារដ្ឋអាចយើងយកអាចចំណាយរបស់យើងតែទូទាត់នៅសល់140ដុល្លារនោះដែលយើងចាស់ដែលយើងຕົកសគូយើងអាចសន្សំមិននឹងអាចបន្ថែមបានទៀតតាចាឧទាហរណ៍ថាបើសិនជារត់គូចំណូលចំណាយចាំបាច់នឹងមិនចាំបាច់នឹងហើយរត់នឹងដឹងថាចំណាយអីខ្លះដែលមិនចាំបាច់សម្រាប់ខ្លួនយើងអញ្ចឹងយើងតើយើងអាចសន្សំមួយខែតែ100នឹងទៀតទេឬក៏យើងចង់មានផែនការសន្សំបន្ថែមពីលើនឹងទៀតបន្ថែមខ្លាំងផ្សេងបន្ថែមក្នុងកងដាលអាចនៅក្នុងកងដាលក៏បានអាចលេងតុងទីនឬក៏យកទៅដាក់នៅក្រុមសន្សំតាមវិធីណាដែលរត់គិតថាសមរម្យសម្រាប់ខ្លួនឯងណាអញ្ចឹងបងមើលឃើញថា140បងគិតថាអាចយកទៅសន្សំបានទៀតចាំបានចាយវាប្រចាំថ្ងៃចាយវាប្រចាំថ្ងៃចាំមិនខ្ញុំថាបើសិនជារត់ចេះកាត់បន្ថយការចំណាយមិនចាំបាច់នឹងដូចកាអាវរត់ថាទិញកាអាវមកកោច្រើនអត់បានផែនរៀបចំផែនការຕົកចឹងណាអញ្ចឹងយើងងាកត្រឡប់មកវិញបើសិនជាយើងដឹងខ្លួនឯងថាអញ្ចឹងកាអាវហ្នឹងយើងវាដូចជាមិនចាំបាច់ប្រើប្រមាណនេះព្រោះកាអាវខ្លះវាស្លៀកបាន6ខែទៅ1ឆ្នាំអីដែរហ្នឹងអញ្ចឹងមកថាយើង6ខែឬក៏3ខែយើងចាំទិញម្ដងអញ្ចឹងយើងមិននៅសល់លុយហ្នឹង1ខែយើង140បើយើងទ
ូទាត់អីចឹងទៅវានៅសល់យ៉ាងហោចណាស់ក៏សាក50ឬក៏40ដែរអញ្ចឹងបើសិនជាយើងយក50ហ្នឹងដក20រៀលចូលមកដាក់អន្សមទៀតមកអញ្ចឹងមួយខែយើងឡើងបាន140អឺហ្នឹងឯង120រៀលហើយ20រៀលទៅបីជា5រៀលក្តី10រៀលក្តីក៏ត្រូវទៅចាចាត្រូវទៅអន្សមបន្ថែមទៀតហើយវ័យឆ្លាតក្នុងការអន្សមដូចបងលើកឡើងអញ្ចឹងអាចវិធីណាដែលរត់គិតថាសាក់សមតែគុំទៅយកតែដាក់ចូលក្នុងចាំងទៅបានហើយដាក់នៅទុកចោលសៀតចោលអញ្ចឹងវាបាត់លុយវិញទេបាទដោយខាងបងនេះគឺបងសន្សំដោយការដាក់ទៅក្នុងក្រុមសន្សំស្ត្រីអីចឹងណាដើម្បីងាយស្រួលក្នុងការឡើងការប្រាក់អីបន្ថែមទៀតអីចឹងទៅហើយអាចឬក៏មិនចឹងទេយើងកាត់បន្ថយការមួយទៀតបងអាចបងឃើញណាអាចកាត់បន្ថយបានក្រៅពីទិញកាអាងនឹងហើយដូចជាទិញអីគេមិញរដ្ឋាចាទៅចាទៅសាទិញរបស់អត់ចាំបាច់នឹងចាតែអពនេចាពួកអីទៅផ្សារដូចបងថាលើកឡើងអញ្ចឹងព្រោះធម្មតាអត់មានផែនក៏ដល់ទៅឃើញរបស់ចង់ទៅទិញទៅញុំនឹងគេចាឲ្យតែមានលុយនឹងដៃអូត្រូវទៅទិញហ្មងតែបើមិនតែយើងងាកបានបន្តិចទិញយកមកធ្វើអីយើងគិតបន្តិចណាមុននឹងយើងទិញតែញ៉ាំដឹងមកយកមកធ្វើអីហើយមានប្រយោជន៍អត់សម្រាប់យើងយើងគិតបន្តិចដែរឲ្យបាន2បកកន្លោះដាល់ឲ្យបាន10ជុំគិតថាអត់ចាំបាច់អត់ត្រូវទិញហ្មងអត់ដឹងបានដែរបាទទេចាព្រោះជាទូទៅបងក៏តែងតែដូចរត់ចឹងទៅសាឃើញអីចង់ឲ្យទិញតែគិតខ្លួនឯងចុះបើទិញហើយតើវានឹងមានផលវិបាកអីសម្រាប់ខ្លួនឯងព្រោះអស់លុយអញ្ចឹងងាកចុះងាកឡើងអស់អត់ទិញចាសុចិត្តបើសិនជាចង់ទិញហ្នឹងផ្លែនទុកអញ្ចឹង3ខែឬក៏6ខែក្រោយយើងត្រូវតែទិញត្រូវទិញរបស់ហ្នឹងចាសម្រាប់គុណធីការបន់ទានអីហ្នឹងចូលទៅក្នុងចំណាយចាំបាច់ឬក៏មិនចាំបាច់ខ្ញុំដាក់មិនបន្ទាប់ផ្សំមិនចាំបាច់ចាពួកអីដូចខ្ញុំលើកឡើងអញ្ចឹងវាតែងតែមានចំណាយចាំបាច់ខ្ញុំត្រូវទូទាត់ឲ្យអស់ហើយអញ្ចឹងការបន់ទានអីហ្នឹងគឺខ្ញុំដាក់ចូលតបប្រសំឬក៏មិនចាំបាច់របស់ខ្ញុំព្រោះខ្ញុំបានយកអាលុយនៅក្នុងចំណាយមិនចាំបាច់ខ្ញុំទៅសល់លុយហ្នឹងព្រោះចំណាយមិនចាំបាច់ខ្ញុំដាក់ plan ថាលុយមិនចាំបាច់ត្រូវទៅចាយអស់ប៉ុណ្ណាតែក៏មិនតែជាទូទៅខ្ញុំចាយដែរអស់ហេអញ្ចឹងណាអញ្ចឹងគឺខ្ញុំត្រូវយកអាហ្នឹងទៅចងដៃឬក៏ទៅពិធីបុណ្យទៅអីចឹងទៅយីហោហែអីចឹងណាពួកអីយើងអាចអត់អខានបានទេពិធីមង្គលការអីអីចឹងណាព្រោះយើងគិតថាវាមិនចាំបាច់ក៏ពិតមែនក៏ប៉ុន្តែក៏វាក្នុងនាមយើងតំណងនៅខាងក្រៅក្នុងសង្គមដែរអញ្ចឹងយើងត្រូវតែទៅចូលរួមទោះជាយើងមិនបានទៅផ្ទាល់យើងចងដៃដោយផ្ញើតាមមិត្តភ័ក្តិក៏ណាស់គឺយើងត្រូវតែទៅចូលរួមជាដាច់ខាតចំណុចហ្នឹងណាអរគុណឥឡូវនេះជិតដល់ពេលវេលាដែលយើងចាប់លេខទូរស័ព្ទប្រិមិត្តយើងដើម្បីទទួលបានរង្វាន់អាយុពីធនាគារ ABA ហើយប្រិមិត្តរស់រានទូរស័ព្ទមកនៅពេលនេះចុងកម្មវិធីយើងនឹងចាប់លេខទូរស័ព្ទមួយលេខដើម្បីទទួលបានអាយុពីធនាគារ ABA ទូរស័ព្ទ02 999 014 015 222 102និង0978585102កំពុងតែរងចាំទទួលស្វាគមន៍យើងនៅមានសំណួរជាច្រើនទៀតសួរទៅគុណធីសម្រាប់គុណធីការបែងចែកការចាយចាំបាច់មិនចាំបាច់កន្លងមកហ្នឹងចំពោះគុណធីផ្ទាល់តើទទួលបានផលប្រយោជន៍ខ្លះហើយចាចំពោះខ្ញុំផលប្រយោជន៍ដែលទទួលបានគឺខ្ញុំដឹងពីចំណូលចំណាយរបស់ខ្ញុំខ្ញុំអាចមើលខ្លួនឯងថាអ្វីដែលយើងនៅសល់លុយក្នុងមួយខែហ្នឹងអញ្ចឹងណាអញ្ចឹងក្រៅពីនេះខ្ញុំអាចយកលុយហ្នឹងទៅជួយឪពុកម្ដាយអីផ្សេងផ្សេងបានទៀតហើយធ្វើឲ្យគ្រួសារខ្ញុំដូចជាមិនសូវពិបាកនៅក្នុងមិនជួបផលលំបាកនៅពេលដែលចុងខែអញ្ចឹងណាចាអញ្ចឹងគឺឃើញបានប្រយោជន៍ច្រើនតាក់ទងទៅនឹងការចាយលុយសន្សំលុយនឹងតែបានយើងទិញបានជាផ្ទះយើងទិញបានដូចជាផ្ទះទោះបីជាផ្ទះខ្ញុំនៅខ្ញុំជាពាក់ធនាគារខ្ញុំនិយាយដោយស្មោះត្រង់ផ្ទះខ្ញុំទិញតម្លៃផ្ទះខ្ញុំវា 60,000 ហើយកាលហ្នឹងខ្ញុំមានលុយតែ 20,000 ជាងអីទេអញ្ចឹងខ្ញុំទិញបានផ្ទះមួយហើយខ្ញុំទិញបានឡានខ្ញុំទិញបានម៉ូតូដោយការសន្សំហើយខ្ញុំនិយាយដោយស្មោះត្រង់មួយទៀតពេលដែលខ្ញុំរៀបការគឺពួកខ្ញុំទាំងពីរនេះគឺបាត់ដៃតទេសតហ្មងអត់មានអីទេពួកឪពុកម្ដាយយើងក៏អត់មានលុយអីចែកឲ្យពួកយើងដែរអញ្ចឹងគឺផ្ដាមឡើងដោយការសន្សំនឹងឯងចាកាលហ្នឹងខ្ញុំតែគ្រាន់តែកាលហ្នឹងខ្ញុំអត់ចេះសន្សំដោយការដាក់ក្នុងក្រុមសំមីទេខ្ញុំសំដោយការលេងតុងទីនហើយយកទៅផ្ញើនឹងធនាគារអញ្ចឹងណាបងចាបន្ទាប់មកគឺយើងពេលយើងបែកកណិតយើងដាក់មកក្រុមសំពីបន្ថែមទៀតអញ្ចឹងយើងដោយសារតែយើងមានបំណងចង់ខ្ចីលុយត្រឡប់មកវិញអីចឹងបានយើងដាក់ក្នុងក្រុមសំអញ្ចឹងឃើញថារបស់ដែលយើងទិញបានដូចជាទូទាស់ដូចជាចំណាយរបស់ធំៗមួយចំនួនទូទកអីហ្នឹងគឺយើងបានឡើងដោយសារតែការសន្សំនឹងឯងអរគុណកាលណាតែយើងសំយើងត្រូវចាយត្បិតត្បៀតហ្នឹងមែនចាបងចាំកាលមិត្តភក្តិហៅទៅនេះទៅនោះយើងអត់ទៅប៉ុន្តែមកតែខ្លះគេលើកឡើងថាកាលណាយើងចំណាយយើងត្បិតត្បៀតពេកយើងចាយតែលើរបស់ចាំបាច់ពេកគេថាយើងនឹងកំរិះគេហៅពាក្យអាចក្តាប់អីជួយអាចដាក់មុខហ្នឹងជួយអាចកាន់ដបងចូលសង្គមអត់ចោះទេចាចាបាត់បង់មិត្តភក្តិមិត្តភាពមិត្តភក្តិអីចឹងគុណធីយល់មិនដែរចំពោះពាក្យហ្នឹងខ្ញុំក៏តែងតែលើពីមិត្តភក្តិដែរណា
តែជាទូទៅគឺខ្ញុំអត់ដែរសូវខ្វល់ពីបញ្ហានឹងទេព្រោះអីខ្ញុំគិតថាសំភារៈហើយនឹងការចូលចំណោមហ្នឹងគឺវាជារឿងមួយសំខាន់ចា៎តែបើសិនជាយើងអត់មានលទ្ធភាពឧទាហរណ៍ថាយើងទិញរបស់ brand ចុះណាឧទាហរណ៍ថាមិត្តភក្តិគេប្រើរបស់ Petro ឬក៏ Coach ឬក៏អីចឹងទៅតែយើងអត់មានលទ្ធភាពក្នុងការទិញអា Petro នឹងអីទេយកមកប្រើទេអញ្ចឹងយើងធ្វើម៉េចយើងចូលចំណោមមួយគេគឺទឹកចិត្តរបស់យើងចា៎គឺភាពស្មោះត្រង់របស់យើងយើងបង្ហាញឲ្យមិត្តភក្តិឃើញថាយើងអត់មានសម្ភារៈយើងអត់មានរបស់ថ្លៃប្រើក៏ប៉ុន្តែយើងមានទឹកចិត្តហើយនឹងភាពស្មោះត្រង់របស់យើងយើងចូលគេចុះចា៎យើងនៅទឹកចូលគេចុះហើយមួយទៀតការស្លៀកពាក់ក៏យើងចេះវៃឆ្លាតក្នុងការជ្រើសរើសដែរមិនមែនចេះតែថាយើងចូលទៅក្នុងចំណោមមួយគេគេស្លៀករ៉ូបឧទាហរណ៍ថារាត្រីសម្អសគេរ៉ូបថ្លៃថ្លៃអីចឹងចុះគឺស្អាតតែយើងទៅខោកបយចាអាវកបយអាហ្នឹងក៏វាអត់សមដែរចាវាត្រូវយើងទោះបីជាយើងប្រើរបស់ថោកក៏ប៉ុន្តែយើងចេះឆ្នៃយើងចេះជ្រើសរើសថាយើងត្រូវប្រើរ៉ូបដែរតែរ៉ូបថ្លៃថោកមួយទៅ5រៀល10រៀលក៏យើងអាចនេះបានដែរឲ្យតែសំខាន់គឺយើងចាយើងចេះតុបតែងឲ្យសមរម្យវាអាចទៅចូលមួយគេចុះហើយពាក្យដែលគេនិយាយថាយើងកំរិះពេលខ្លះមិត្តភក្តិខ្លះក៏ចេះនិយាយលេងបន្លំមែនអីចឹងដែរណាតែយើងក៏យើងសួរត្រឡប់ទៅគាត់វិញដែរថាបើសិនជាយើងអត់មានលុយផងឲ្យយើងមិនចាយកំរិះហ្មិចបើយើងមានលុយដូចពួកគាត់យើងអូខេយើងនឹងធ្វើតាមពួកគាត់បានដូចគ្នាតែធ្វើម៉េចបើសិនជាយើងអត់មានលុយអញ្ចឹងបើសិនជាយើងដូចកុំឲ្យពាក្យស្លោកគេថាឃើញដំរីជុះខំប្រឹងជុះតាមដំរីណាឃើញគេមានយើងខំប្រឹងធ្វើម៉េចឲ្យខ្លួនយើងមានដែរអញ្ចឹងអនាគតអនាទៅមុខទៀតគឺយើងប្រកាសជាជួបប្រទះនៅបញ្ហាហានិភ័យខ្លាំងមែនទែនជាពិសេសខ្ញុំឃើញយុវវ័យបច្ចុប្បន្នគឺឃើញអញ្ចឹងខ្ញុំជាក់ស្ដែងណាចាគន្ធីប្រឈមនឹងអីខ្លះមុនដំបូងដែលយើងមកចាត់ទៅលើការចាយវាលុយកាក់បែបហ្នឹងទី1គឺខ្ញុំអត់ហាងធំធំហាងថ្លៃថ្លៃអីគឺខ្ញុំអត់ដែរស្គាល់កាលហ្នឹងណាពេលដែលយើងចាយវាត្រឹមវាចឹងឥឡូវស្គាល់ហើយព្រោះយើងមានលទ្ធភាពអីរៀងគ្រប់គ្រាន់អីដែរយើងអាចចូលបានពីអ្នកគ្រួសារអញ្ចឹងណាចាយូរយូរម្ដងទេចាតែមិនអាចថាំងមកទឹកទៅអីដូចគេអត់បានទេចាហើយបញ្ហានឹងមួយហើយបញ្ហាមួយទៀតនៅពេលគ្រួសារគាត់ចាំលើកឡើងថាគាត់ចង់ចាយអីឲ្យវាទលាយបន្តិចគាត់ថាអញ្ចឹងដែរណាគាត់ថាគាត់ចង់ទិញអីទិញនឹងអីគាត់ខំប្រឹងរកលុយបានច្រើនអញ្ចឹងដែរយើងមិនគួរណាចាយត្បិតត្បៀតពេកទេអូនគាត់ថាអញ្ចឹងហើយយើងក៏ប្រាប់ឲ្យផងបងបើសិនជាយើងយកអានឹងទៅអញ្ចឹងទៅពេលអញ្ចឹងចុងខែយើងអត់មានអីហ្មងអត់សល់អីហ្មងអញ្ចឹងប្រាប់គាត់អញ្ចឹងណាអញ្ចឹងហ្មងបើយើងបោះប្រាក់ខែយើងមានលុយមកពីណាអញ្ចឹងគាត់ថាអញ្ចឹងគួរធ្វើមិនអញ្ចឹងយើងតែបើបងចង់បានអាហ្នឹងអញ្ចឹងយើងដាក់ទៅ3ខែទៀតយើងសំលុយពីឥឡូវទៅដល់3ខែទៀតយើងធ្វើម៉េចឲ្យបានរបស់ហ្នឹងអញ្ចឹង3ខែទៀតយើងបានលុយអញ្ចឹងយើងមិនបាច់ពាក់គេអញ្ចឹងក៏ចាដោយសារគ្រួសារខ្ញុំគាត់ស្រួលដែរយើងនិយាយគ្នាអីចឹងទៅគាត់ដឹងហើយគាត់ក៏ធ្វើការក្នុងសង្គមហើយគាត់ក៏យល់ក៏ដឹងពីវិធីសាស្ត្រហ្នឹងច្រើនអញ្ចឹងក៏យើងយល់គ្នាចាគន្ធីឃើញយុវជនហ្នឹងថ្ងៃមិនដែរតកតងការចាយវាលុយហ្នឹងតកតងនឹងការចាយវាលុយខ្ញុំឃើញយុវជនដូចជាយើងខ្ជះខ្ជាយបន្តិចជាពិសេសរបស់ថ្លៃនិយាយចំពោះខ្ញុំហ្មងគឺទូរស័ព្ទ Mac iPhone 800 900ខ្ញុំអត់ហ៊ានទិញទេតែយុវវ័យឥឡូវគឺគាត់ថាគាត់មានលុយក្តារអត់លុយក្តារខ្ចីគេក្តារគឺគាត់ត្រូវទៅទិញប្រើជាពិសេសបងអូនស្រីខ្ញុំហ្មងខ្ញុំទៅសាខ្ញុំប្រាប់វិធីសាស្ត្រគាត់ក៏គាត់ថាគាត់សុំប្រើរបស់ថ្លៃមួយក្នុងជីវិតគាត់ទិញ Samsung iPhone ណា7-800គាត់ទិញប្រើហើយសួរខ្ញុំខ្ញុំអត់ហ៊ានទិញប្រើទេគឺចំណុចនេះមួយគឺជាការខ្ចីការចាយខ្ចះខ្ចីដែរហើយមួយទៀតខ្ញុំឃើញគាត់ដើរលេងយុវវ័យណាដើរលេងយុបប្រឡប់ហើយមួយទៀតហ្នឹងគឺការចូលហាងចូលអីហ្នឹងក៏គាត់ប្រើលុយខ្ចះខ្ចីមែនតើការអត់មានការផែនការសន្សំប្រាក់អត់មានអីទាំងអស់ហើយគាត់គិតថាមួយថ្ងៃគាត់រស់បានគាត់បានប្រហែលគាត់ចាយប៉ុណ្ណឹងគាត់ថាធ្វើម៉េចឲ្យជីវិតគាត់សុបាយអញ្ចឹងបើសិនជាដល់ចំណុចហ្នឹងបងអូនត្រូវងាកត្រឡប់មកវិញថាបើសិនជាបងអូនសុបាយបានមួយថ្ងៃក៏ប៉ិនមែនក៏មិនតែចុះបើមិនប្រកាសថាស្អែកបងអូនមិនសុបាយហើយបងអូនត្រឡប់ទៅស្រុកដើមបងអូនណាខ្ញុំនិយាយរៀងអញ្ចឹងចុះណាអញ្ចឹងបងអូនប្រកាសជាជួបប្រទះនៅបញ្ហាមួយនៅពេលដែលបងអូនអត់លុយបងអូននឹងដឹងថាអូជីវិតអត់លុយគឺពិតជាពិបាកមែនតើអញ្ចឹងណាអញ្ចឹងគឺចាប់ផ្ដើមពីឥឡូវនេះទៅមិនទាន់ហួសពេលទេបើសិនជាបងអូនចង់ចាប់អារម្មណ៍នឹងការសន្សំលុយបងអូនសន្សំទៅបន្តិច5រៀលក្តី10រៀលក្តីដាក់ចូលទៅនីគាក្តោយឬក៏វិធីណាក្តោយធ្វើម៉េចឲ្យតែយើងអាចសន្សំបាននៅក្នុងរយៈពេល1ខែណា1ខែឧទាហរណ៍ថា1ខែ10រៀលអញ្ចឹង1ឆ្នាំយើងឡើងលុយប៉ុន្មានយើងគិតមើលទៅហើយបងនឹងការប្រាក់យើងថែមទៀតយើងប្រកាសជាបានកាន់តែច្រើនអញ្ចឹង1ឆ្នាំយើងយ៉ាងហោចណាស់គឺយើងបានលុយនឹងទៅដើរលេងស្រុកក្រៅនេះបើសិនជាអ្នកខ្លះក៏អត់ចង់យកចំណាយអីគាត់សុំលុយទៅប៉ាម៉ាក់គាត់អញ្ចឹងគាត់នៅសល់លុយទៅដើរលេងនៅប្រទេសណាសិង្ហបុរីម៉ាឡេបានទិញសម្បត្តិជនហោះទៅបានយ៉ាងស្រួលចាចាស្រុកខ្មែរក៏បានចាអាហ្នឹងគឺផែនការសម្រាប់យើងបើយើងអត់មានត្រូវការ
ាចាំបាច់ចាយវាអីខ្លាំងចាអញសំលុយបានដើរលេងចាអរគុណឥឡូវយើងដល់ពេលចាប់លេខទូរស័ព្ទមួយលេខគន្ធីចាអឺហើយអានឲ្យផងហើយជ្រាកអាកាសនេះសូមអភ័យទោសប្រិមិត្តមួយរូបថាតវ៉ាថា150ចាយក្នុងមួយខែហ្នឹងអត់ខ្រាន់ទេគូតែបន្ថែមចាអរគុណខ្ញុំជប់ទូរស័ព្ទទៅកាន់ប្រិមិត្តវិញសូមអធិស្ឋានសូមបន្តចូលរួមមួយកម្មវិធីយើងនៅសប្តាហ៍ក្រោយក្រោយទៀតចាចាឥឡូវខ្ញុំសូមចាប់លេខចាចាប់លេខទេបងចាលេខតែមួយទេហើយអានផងលេខប្រមាណចាចាចាប់បានលេខ089ចា44 4161ចា089 4161ចាក្រុមការងារយើងនឹងទូរស័ព្ទប្រឡប់ទៅកាន់ប្រិមិត្តដែលយើងចាប់បាននេះអរគុណច្រើនគុនធីនិងអរគុណប្រិមិត្តដែលបានស្ដាប់កម្មវិធីយើងតាំងពីដើមដល់ចប់ហើយសូមអធិស្ឋានប្រិមិត្តមួយចំនួនដែលក្រុមការងារយើងអាចបានភ្ជាប់ទូរស័ព្ទទៅដោយសារយើងអត់មានពេលគ្រប់គ្រាន់ហើយអធិស្ឋានបើសិនជាការជជែកឬក៏ការបកស្រាយរបស់គុនធីមានចំណុចណានៅខ្វះខាតខ្វះខាតលឹះលោះអីកន្លែងណាសូមមេត្តាអធិស្ឋានព្រោះគុនធីមិនមែនជាអ្នកជំនាញអីទេគ្រាន់តែចែករំលែកបទពិសោធន៍អញ្ចឹងបទពិសោធន៍នេះបងប្អូនយើងអាចយកប្រើប្រាស់បានក៏ប្រើទៅមិនប្រើប្រាស់ទេក៏ហីទៅចាំថ្ងៃណាមួយគិតថាអូល្អចាំយកទៅប្រើប្រាស់ចាអរគុណច្រើននៅពេលនេះនេះខ្ញុំផានផាក្រុមការងារនិងគុនធីសូមអរគុណសូមជម្រាបលាចាកម្មវិធីនេះគ្រប់គ្រងដោយធនាគារ ABA ដៃគូដែលលោកអ្នកទុកចិត្តបំផុត